មន្ត្រីអនុរក្សបរិស្ថានដែនជម្រកសត្វព្រៃកែវសីមាបាញ់កំភ្លើងជាច្រើនរាប់អើលអស់ប៉ូលីស PM បាទមានមហិមាហើយមានរឿងបាញ់កាលពីយប់ថ្ងៃទី9ខែសីហាឆ្នាំ2018បាទមន្ត្រីអនុរក្សសត្វព្រៃកែវសីមាមានការបាញ់បោះជាច្រើនគ្រាប់បើតាមសេចក្តីរាយការណ៍ពីម្ដាយក្មេងឈ្មោះឆៃចន្ទថនក្មេងទី1បាទក្មេងទី1ជីមុនបាទជីមុនមាសបាទទី2ឈ្មោះងៅទីភ្លាទី3ឈ្មោះរុនលាក់តាមសេចក្តីរាយការណ៍បានប្រាប់ថាមានមុនមានហេតុការបាញ់កំទេចកង់រថយន្តកាមេរីហើមពណ៌ខៀវនេះក្មេងប្រុសឈ្មោះមុនមាសជិះម៉ូតូ Vew Alpha ពណ៌ក្រហមបាទទៅវៀតណាមទៀតគ្មានស្លាកលេខទេបាទធ្វើដំណើរលើផ្លូវជាតិលេខ 76A ពីស្រុកអូររាំងមកភូមិប៉ាខេឡាប៉ាខេមកដល់ចំណុចគីឡូម៉ែត្រលេខកុំម៉ែគីឡូម៉ែត្រចាស់151ហៅទឹកខួបក៏បានប្រទះនឹងកម្លាំងបរិស្ថានចម្រុះសត្វកៅសីមាកំពុងខាត់ចាប់ម៉ូតូដកឈើចេញមកពីក្នុងព្រៃប្រមាណជា 3-4 គ្រឿងគេយកតែឈើដាក់លើរថយន្តមិនបានយកម៉ូតូទេសេចក្តីរាយការណ៍បន្តទៀតថាលុះរੂគេមកដល់ទីនោះក្រុមកម្លាំងបរិស្ថានបានខាត់ចាប់យកម៉ូតូគេឡើងឡានទាំងម៉ូតូពួកគេមិនមានដឹកអ្វីដែលជាម៉ូតូរបស់ខ្ញុំផ្ទាល់ទៅដាក់លើឡានគេទៅវិញបាទទាំងរੂខ្ញុំគ្មានដឹកឈើអីសោះសេចក្តីរាយការណ៍របស់ក្មេងប្រុសឈ្មោះមុនមាសបានប្រាប់ទៀតថាក្រោយមកគេក៏បានខលរកម៉ែនិងមិត្តភ័ក្តិឲ្យដឹកម៉ែខ្ញុំមកសុំយកម៉ូតូវិញនៅពេលមិត្តភ័ក្តិនិងម៉ែរបស់ខ្ញុំមកដល់ក្រុមអភិរក្សបរិស្ថាននោះមិនបាននិយាយអ្វីទេស្រាប់តែឃើញម៉ែនិងមិត្តភ័ក្តិខ្ញុំមកដល់ពួកគេដកកំភ្លើងបាញ់បំបីកង់ឡានខ្ញុំតែម្ដងដោយពួកគេបញ្ជាក់ថាអ្នកបាញ់ទី1ឈ្មោះជុំសុផលជាប្រធានស្នាក់ការ164អង្គតែនបាញ់នឹងកំភ្លើងអាការចំណែកអ្នកបាញ់ទី2មិនស្គាល់ឈ្មោះបាទបាញ់ចេញពីលើរថយន្តដែលនាយដែនប្រើប្រាស់បាទនាយដែនជំរងសត្វព្រៃនឹងប្រើប្រាស់ប្រចាំថ្ងៃជុំវិញហេតុការបាញ់បោះសេរីនៅចំណុចខាងលើភ្នាក់ងារធានំយើងបានសុំការបកស្រាយពីលោកជុំសុផលប្រធានស្នាក់ការ164បានឆ្លើយថាបាញ់នៅម្ដុំណាខ្ញុំអត់ដឹងទេបាទហើយនៅប៉ោះរបស់គាត់ដល់ដឹងទៀតតែម្ដាយក្មេងរងគ្រោះឆៃចន្ទថនយាយហៅយាយក្រហមបានប្រាប់ថាក្រុមប្រតិកម្មឈ្មោះជុំសុផលជាអ្នកបាញ់និងម្នាក់ទៀតដែលមិនស្គាល់នោះបានបាញ់មកលើកង់រថយន្តរបស់គាត់ជាច្រើនគ្រាប់បណ្ដាលឲ្យកង់ឡានរបស់គាត់បែកទាំងមុខក្រោយអ្នកមីងឆៃចន្ទថនបានប្រាប់ថាហេតុការណ៍នេះរੂគាត់បានរត់មករាយការណ៍ដល់សមត្ថកិច្ចភ្លាមទី1ជួបអធិការអួងទី2ជួបលោកប៉ៃឡិនមេ PM ស្រុកកែវសីមាទី3ជួបជួនប៉ោះរដ្ឋបាលឃុំស្រៃខ្ទុំបាទដើម្បីជួយពួកគាត់តែលោកទាំងអស់បានប្រាប់ថាកុំធ្វើពាក្យប្តឹងមកណាសុំធ្វើពាក្យប្តឹងមកនៅក្នុងរឿងដ៏សាហាវមានការបាញ់បោះរបស់មន្ត្រីអនុរក្សបរិស្ថានសត្វព្រៃកែវសីមានេះបាទភ្នាក់ងារធានាយើងបានមិនទាន់បានទទួលព័ត៌មានណាច្បាស់ការថាយ៉ាងណាទេមកដល់ម៉ោង2រសៀលបានថ្ងៃទី10 2018នេះក្នុងម៉ោងដដែលយើងបានឃើញកម្លាំងអធិការនគរបាលស្រុកកែវសីមាកំពុងនៅដៃដល់ជើងស្រាវជ្រាវរឿងនេះនឹងហៅភាគីទាំងពីរទៅធ្វើកំណត់ហេតុបំភ្លឺរួចនឹងបឋមតាងយកទៅអធិការដ្ឋាននគរបាលស្រុកកែវសីមាបាទរឿងនេះនៅមានតទៀតបាទព្រោះថាអ្វីដែលគួរឲ្យសោកស្ដាយនោះមន្ត្រីអនុរក្សបរិស្ថានដែនជម្រកសត្វព្រៃនឹងបាញ់បាទហើយចាប់បាទក្មេងដែលដឹកជិះម៉ូតូมันមានយុវជនដែលជិះម៉ូតូมันមានដឹកអីសោះបាទ Vew Alpha มันមានដឹកអីសោះបាទហើយទៅចាប់អាពួកម៉ូតូដឹកឈើលើកឈើដាក់ឡានបែរជាបដ ாய் ឲ្យគេយកម៉ូតូចេញទៅវិញជិះទៅបាត់ទៅហើយលើកឈើដាក់ឡានទៅហើយគាត់នេះបាទជិះម៉ូតូទៅទេ Vew Alpha ហ្នឹងក៏ចាប់គ្នាដាក់ឡានដាក់ចាប់ទៅមនុស្សទៅទៀតដល់ពេលគ្នាទេប្រាប់ម៉ែឪបងប្អូនឲ្យទៅយកពេលម៉ែឪបងប្អូនបើកឡានទៅដល់បាញ់បំបីកង់ឡានគេទៀត
ចំជាមន្ត្រីរបស់យើងល្អមែនបាទពិតជាគួរឲ្យសោកស្ដាយដែលមានមន្ត្រីធននេះបាទហើយគួរឲ្យសោកស្ដាយដែរដែលមន្ត្រីអនុរាជបកឋានដែលជំរងសត្វព្រៃកែសីមាបាទដែលមានតែអំណាចមកជួខាងហ្នឹងគឺគេអាចថាមានកំភ្លើងគេអាចថាបាញ់បោះហ្មងថាឲ្យទៅទៅផងទៅផងបាទដូចកន្លងមកអញ្ចឹងតដើមគ្នាកាងកន្លែងរស៊ីបាទកោបាលអ្នកការពារដែនទីតាំងរបស់ខ្លួនហ្នឹងហ្នឹងហើយបាញ់កាងកន្លែងរបស់ខ្លួនដើម្បីអីដើម្បីកន្លែងរបស់ខ្លួនហ្នឹងរកស៊ីបានសុខសប្បាយតទៅទៀតប៉ុន្តែដឹងអីត្រូវគេបានតាមដឹងរឿងបាទបាញ់សម្លាប់គេបាទតាមចាប់ទលបានបាទនេះរត់ប្រផាប់ប្រភិញសំទេហ្នឹងអាងបាទសិតតែអាងយកខួរក្បាលមួយគឺថាយកឲ្យហៅថាកំដៅហ្មងគឺថាអាណាខ្លាំងបាទអញកំលើងកូនដើមអញហើយចូលភុងបាទអានេះមន្ត្រីអនុរិយបឋានដែលចម្រុះសត្វព្រៃហ្នឹងវាទៅជាមិនមែនចូលទៅមើលព្រៃខាងក្នុងព្រៃបាទអភិរក្សទេបែរជាដាក់ control ចាំរាប់ឡានយកលុយចាំប្រមូលឈើដាក់ឡានយកទៅលក់បាទពីពួកម៉ូតូដែលគាត់ចាប់បានទៅវិញអញ្ចឹងវាជាល្អហើយការល្អណាស់បាទការរោស៊ីរបស់គាត់នោះគឺលោកប្រធាននគរបាលអគ្គស្នងការនគរបាលជាតិបាទសម្ដេចបានឲ្យទៅធ្វើការងារនោះមិនមែនឲ្យទៅធ្វើអញ្ចឹងទេឲ្យទៅការពារនិងអភិរក្សបែរជាទៅចាប់បាទទៅចាំចាប់បាទដាក់ control ទៅចាំចាប់ធ្វើខុសជំនាញទៅវិញអត់យល់ហើយសូថាការដែលគាត់ធ្វើចឹងគាត់ធ្វើយ៉ាងម៉េចបាទគាត់ថាអ្វីដែលគាត់ធ្វើនេះគឺបានប្រយោជន៍ដើម្បីអីគ្រួសារគាត់ឬក៏ខ្លួនគាត់បាទចាយវាយតែអ្វីដែលត្រូវបំផ្លាញគឺប្រទេសជាតិទាំងមូលបាទអស់ដោយសារអស់លោកដែលមន្ត្រីគេហៅក្រលពៅដាក់ស្ងោចិនដាំដោះបាទបានទាំងឡានបាទរៀបការមកលើអូប្រៃឈើនៅល្អទាំងអស់សម្ដេចបាទកំភៃបាទខ្ញុំការពារឲ្យបាទបាទមិនអោយសម្ដេចខកបាទខកហារតីឯងបាទកុំរំការពារអោយទៅល្អអលិញទៅសោតដីហ្មងបាទសម្ដេចបាទហើយរួយហើយចាំហ្នឹងហើយរៀបចំតាមហ្នឹងសម្ដេចដឹកឈើហុកមកអោយសម្ដេចកុំអោយថាខ្ញុំកណាកុហកអីហ្នឹងហើយដឹកឈើហុកមកអោយមើលហ្មងស្ងោចិនហើយបាទដាំដុះអញ្ចឹងហ្នឹងហើយដើមឈើហ្នឹងដុះអញ្ចឹងល្អណាស់បាទហ្នឹងហើយមន្ត្រីជើង10បែបនេះបាទអរគុណច្រើនយើងនឹងតាមដានសកម្មភាពមួយចំនួនរបស់មន្ត្រីនគរបាលដែលកាន់កាប់នៅតំបន់ផ្នែកខាងភូមិភាគឥសានបាទដែលខ្លាំងខ្លាំងបាទមានកិច្ចស្ទឹងត្រៃរតនគិរីមណ្ឌលគិរីបាទសិទ្ធិកំពូលមនុស្សដែលពោពេញទៅដោយការបំផ្លាញជាតិខ្លួនឯងបាទសម្បូរបែបតែអាងអំណាចអាងកម្លាំងអាងបាញ់បោះបាទអាងសម្លាប់អាងកាប់ហ្នឹងហើយពិតជាមិនល្អទេសម្រាប់សង្គមបើសិនជាអស់លោកមន្ត្រីទាំងនោះបាទនៅធ្វើដំណើរការងារកាន់ដំណាយកាន់ដំណែងលើកន្លែងនោះទៀតគឺពិតជានៅតែដដែលបាទធ្វើឲ្យដដែលដែលមិនងាយលៀងទេបាទគឺរឿងមួយដែលមិនងាយលៀងនោះគឺពិបាកបំផុតបាទគឺមន្ត្រីក្រលពើនេះឯងបាទដែលស្ងោចិនដាំដោះបានទាំងឡានបាទអរគុណ